្មែរមានប្រាសាទអង្គរសេងឡាកែពីដូនតាស្នាដៃសាមគ្គីស្រស់ល្អក្បោក្បាច់រំលេចកាភ្ញីអប្សរានារីទេពីកៃណោខ្មែរមានជាតិសាសន៍ច្បាស់ពងសាវណាអង្សភាសាចារឹកលើថ្មនាងពាន់តាព្រំញញឹមស្មងសរីករាយបបទាំងថ្មចរីវិញញៀនព្រំថ្មរងមមកាយាបាជាតិខែមរាសាមគ្គីរួមគ្នាខ្មែររួមរក្សាកិត្តិយសកម្ពុជាវប្បធម៌សោភីរួមគ្នាត្រត្រង់វប្បធម៌ជាគ្រឹះជាតិនឹងសាសនាខ្មែរគ្រប់អាហត្មារស់តពួយបងថាមួងអើបាំងសំសាំងឆោមយងក្រមអាវនពងចង្រ្យានីរីសំសាំងឆោមយង
อนตรง